សួស្តីបងប្អូនទាំងអស់គ្នាវីដេអូមួយនេះផ្ញើជូនអ្នកដែលចូលចិត្តញ៉ាំនំប៉័ងប្រហិតសាច់គោបងប្អូនគាត់តែឃើញប្រហិតហ្នឹងគឺថាស្រក់ទឹកងាត់ហើយប្រហិតសាច់គោរបស់គាត់ទូចទូចល្មមបងប្អូនហើយមានបាញ់ត្រាំងអាំងដែលអេដមីនឲ្យបន្ទូដាប់លើដាប់តែម្ដងបាញ់ត្រាំងអាំងរបស់គាត់ក៏ដូចជានំប៉័ងគៀបបងប្អូនគឺថាមានរោយជាមួយនឹងសាច់ផាតក៏ដូចជាពោតស្លឹកខ្ទឹមអីចឹងណាគេថារសជាតិឆ្ងាញ់មែនតែនជាពិសេសហ្នឹងគឺបាញ់ត្រាំងអាំងតែម្ដងបងប្អូនទាំងអស់គ្នាអញ្ចឹងទីតាំងគេថាងាយងាយទេបងប្អូនម្ដងស្ពានបរិយដំណាក់ហ្នឹងគឺថាយើងអត់ឆ្លងស្ពានទេបងប្អូនគឺបត់ស្ដាំរອບតាមាត់ស្ទឹងអញ្ចឹងណាអញ្ចឹងជួយបងប្អូនដែលចូលចិត្តនំប៉័ងប្រហិតសាច់គោបាញ់ត្រាំងអាំងក៏ដូចជានំប៉័ងគៀបហ្នឹងមកតាមវីដេអូរបស់មីនហ្នឹងគឺដឹងតែត្រូវចិត្តតែម្ដងគឺបងប្រុសគាត់មានលក់បីមុខហ្នឹងបងប្អូនទាំងអស់គ្នាគឺគាត់លក់នៅលើប្រទេសរុយញាបងប្អូននៅនឹងកាយផ្លូវតែម្ដងអញ្ចឹងចំពោះបងប្អូនដែលចូលចិត្តដល់នំប៉័ងប្រហិតសាច់គោមិនដឹងថាទៅកន្លែងណាអាចត្រូវចិត្តអញ្ចឹងណាអញ្ចឹងមកកន្លែងបងប្រុសហ្នឹងគឺថាត្រូវចិត្តតែម្ដងហើយគាត់ធ្វើថ្មីថ្មីសម្បីតែប្រហិតសាច់គោហ្នឹងក៏អត់ជៀនទុកដែរបងប្អូនតោះតែបងប្អូនក៏មកនំប៉័ងប្រហិតសាច់គោគាត់ហ្នឹងគឺគាត់ជៀនក្តៅក្តៅភ្លាមភ្លាមតែម្ដងហើយនំប៉័ងរបស់គាត់ហ្នឹងប្រហិតសាច់គោហ្នឹងគឺថាទូចទូចជាបងប្អូនមកល្មមញ៉ាំអត់ធំធំទេហើយទីតាំងរបស់គាត់ក៏ងាយស្រួលរកដែរបងប្អូនមកតាមវីដេអូរបស់អាមីនហ្នឹងគឺថាឃើញទីតាំងរបស់គាត់ហើយឥឡូវគ្រាន់តែនិយាយហ្នឹងមកដល់ទីតាំងគាត់បាត់ដែរបងប្អូនអរគ្នាទីតាំងរបស់គាត់គឺនៅនឹងកាយផ្លូវតែម្ដងដល់ផ្លូវប្របាក់ជី4ហ្នឹងគឺថាគាត់លក់នៅខាងឆ្វេងដៃហ៎បងប្អូនឃើញប្រទេសតបូលពណ៌ទឹកក្រូចហ្នឹងឯងបងប្អូនងាយឆាត់ពណ៌ទឹកក្រូចហ្នឹងឯងឥឡូវហ្នឹងនៅនឹងឆ្វេងដៃលោកអេដមីនយូឡានដាតុកសិនគឺថាគាត់ធ្វើថ្មីថ្មីក្តៅក្តៅជូនបងប្អូនតែម្ដងគឺកន្លែងមកគាត់នឹងមានអាហារសម្រាប់3ប្រភេទបងប្អូនមានបាញ់ត្រាំងអាំងមាននំប៉័ងប៊ឺគៀបជាមួយនឹងនំប៉័ងប្រហិតសាច់គោគឺឆ្ងាញ់គ្រប់មុខតែម្ដងបងប្អូនទាំងអស់គ្នាហើយអេដមីនទិញអស់តែ9500ទេគឺបានដល់តែ3មុខបាននំប៉័ងគៀបបានបាញ់ត្រាំងអាំងជាមួយនឹងនំប៉័ងប្រហិតសាច់គោតែម្ដងហើយកន្លែងរបស់គាត់នឹងភ្នាក់ច្រើននឹងគឺបងបងគាត់មកខ្ចប់អញ្ចឹងណាអ្នកទាំងអស់គ្នាចង់អង្គុយញ៉ាំនៅកន្លែងគាត់ក៏បានដែរបងប្អូនគឺគាត់លក់នៅនឹងកាយហ្នឹងគឺគាត់មានតុកអីឲ្យយើងអង្គុយនៅមាត់ស្ទឹងអញ្ចឹងណានេះគឺជាបាញ់ត្រាំងអាំងបងប្អូនគឺថាតំណងមែនតែនបងប្អូនឃើញហីមានរោយជាមួយនឹង Hi B ជាមួយពោតជាមួយអីអញ្ចឹងណាហើយនៅខាងក្នុងគឺមាន Hot Dog ទៀតហើយនេះគឺជានំប៉័ងគៀបបងប្អូននំប៉័ងគៀបរបស់គាត់ហ្នឹងគឺថាអែមមែនតែនមានសាច់បាក់យ៉ងមានអីអញ្ចឹងណាប៉ុន្តែអេដមីនឆ្ងាញ់ជាប់ចិត្តជាងគេហ្នឹងគឺបាញ់ត្រាំងអាំងរបស់គាត់តែម្ដងហើយបងប្អូនឃើញប្រហិតសាច់គោរបស់គាត់ទេគឺថាអែមមែនតែនអញ្ចឹងអ្នកដែលចូលចិត្តអាហារសម្រាប់3មុខហ្នឹងកុំភ្លេចបន្តតាមវីដេអូរបស់អេដមីនទាំងអស់គ្នាណាហើយឃើញវីដេអូនេះហើយកុំភ្លេចចែកលោកអ្នកម្នាក់មួយផងបងប្អូនទាំងអស់គ្នាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតណា